ឥឡូវខ្ញុំមកបង្ហាញវីដេអូមួយទៀតដែលបង្ហាញនេះគឺបង្ហាញដើម្បីនេះលោកនេះចេញណាគឺលោកនេះគឺធម្មគឺធម្មគឺអេសូនេះលោកចេញគឺខ្ញុំអត់ចង់ឲ្យនៅនេះឲ្យយាយញ៉ៃទេអត់ចង់ឲ្យចេញជាមេអីទៅខ្លាចគេហែកអ៊ីចឹងណាចាំឲ្យចេញចឹងទៅឥឡូវយើងទៅមើលវិធីតអស់គ្នាវិធីបន្តអស់គ្នាណាបាទឥឡូវយើងចូលមកក្នុងនេះមកលះអៅណាលះអៅដល់គ្នាមកជិះលះអៅហើយយកពាក្យនេះណាហើយយើងមានពាក្យនេះពាក្យនៅខាងលើនេះមិនណាពាក្យសើចពាក្យអេមួយនេះហើយយើងអត់យល់ជ្រើសរើសយកទាំងប្រមាណហ្នឹងគឺយើងយកនេះពាក្យអស់ណាហើយ cell cell ជាការសាច់ហើយ cell នេះទៀតណា cell នោះទៀតពួកយើងវានេះ complete cell ណាបាទនេះបិទហើយគឺវាយេសវាចេញស្អាតគេនេះប៉ុន្តែខ្ញុំអត់ចង់ឲ្យវា website របស់យើងវាធ្លាក់អញ្ចឹងទេវាធ្លាក់អញ្ចឹងទេខ្ញុំចង់ design វាអលឡងមកលើវិញអស់ស្អាតឡើងមកទៅប៉ុន្តែខ្ញុំអត់ទាន់ design វាទៀតណា design ហើយការបង្ហាញគឺវាមានប៉ុណ្ណឹងហើយវីដេអូក្រោយខ្ញុំនឹងបង្ហាញចំណុចបន្ថែមម្ដងទៀតអានេះគឺក៏ត្រូវរីមូវចោលដែរណាវីដេអូវាមានកូដរបស់វាខ្ញុំមិនចេះតែរីមូវរីមូវទេវាអាចញូឡូតពីផ្ទះឆ្លងណាបាទអានេះវីដេអូក្រោយខ្ញុំនឹងបង្ហាញបន្ថែមទៀតនៅចំណុចល្អៗ